្រាប់មកបើចង់ដើរលេងឲ្យចំណេញតើយើងធ្វើអញ្ចឹងដើរលេងជុំមួយគេទៅយើងអស់ចំណាយតិចនេះឯងមិនយ៉ាងដែរវាផ្លែកមកដើរដើរអញ្ចឹងសោះបងអាទិត្យក្រោយថ្ងៃច័ន្ទខ្ញុំទៅខ្មែរណាបងទៅលេងមួយអាទិត្យហើយខ្ញុំចុះនៅសៀមរាបហ្មងបែងលវលអត់ថ្ងៃច័ន្ទហ្នឹងបើបែងអត់លវលអីទេមកយកខ្ញុំនៅពលានជួយខ្ញុំដើរលេងផងបងអាទៅអាទិត្យក្រោយមកទៅក្រោយបងមិននៅសៀមរាបទៅបងទៅកំពង់ចាមឯហ្នឹងចុះបានណាគេមកយកខ្ញុំនៅពលានខ្ញុំមកតឯងហ្នឹងបងអឺអត់ដឹងបងឥឡូវមកមកជាប់ការងារនៅកំពង់ចាមហ៎អញ្ចឹងមិនដែររក្សាចង់ដើរលេងចង់ដើរលេងបងស្គាល់ធัวមួយដែលគេដើរលេងរួមគ្នាមួយអ្នកទេសចរផ្សេងផ្សេងទៀតណាតួបែបមិនវិញទៅបងអឺសៀមរាបសាត់ថតធួលសៀមរាបសាត់ថតធួលហ្នឹងគេដើរលេងជុំគ្នាមួយអ្នកទេសចរផ្សេងផ្សេងទៀតដែរអញ្ចឹងណាគេទៅអឺតំបន់ទេសចរមាននៅក្នុងខេត្តសៀមរាបហ្នឹងដូចជាមាន5 6កន្លែងហ៎តាំងពីទេសចររយៈពេលមួយថ្ងៃពេញឬក៏ទេសចររយៈពេលមួយផឹកអីជាដើមអញ្ចឹងណាតែខ្ញុំទៅតឯងហ្នឹងហើយអបៃនៅកំពង់ចាមហ្នឹងតែអញ្ចឹងដល់ពេលខ្ញុំមកដល់ខ្មែរមកដល់សៀមរាបហ្នឹងហើយបានតែគេទៅយកខ្ញុំនៅពលានខ្ញុំជិះតាក់ស៊ីអត់ទេអត់ជិះតាក់ស៊ីទេនៅសាត់ថតធួនហ្នឹងគេមាននេះដែរតើគេមានការដឹកជញ្ជូនភ្ញៀវពីសេវាកម្មដឹកជញ្ជូនភ្ញៀវពីពលានមកក្រុងសៀមរាបហើយពីក្រុងទៅពលានដែរគេដឹកយើងដល់សន្តាគារហ្មងអញ្ចឹងណាអញ្ចឹងរក្សាមិនម៉ាជិះរបស់គេហ្នឹងហ្មងទៅកន្លែងតាម9នេះតើអូមានអីបងអញ្ចឹងខ្ញុំអាចជិះមកមួយខាងឆាត់ថតធួនហ្នឹងក៏បានតែខ្ញុំអាចតាក់ទងទៅគេបានតាមណាបងគេមាន website មាន email អីអត់យេយេយេគេមាន website គេមាន website ហើយនឹងតាក់ទងតាម email អញ្ចឹងរក្សាចាំតាក់ទងឆែកមើល website គេទៅថាយើងចង់ទៅណាខ្លះហើយមិនម៉ាចាំចូល email ទៅគេទៅតាក់ទងគេតាមហ្នឹងទៅចាចាបងអូខេអរគុណច្រើនបងអញ្ចឹងជួបគ្នាសប្តាហ៍ក្រោយខ្ញុំមកខ្មែរថ្ងៃច័ន្ទណាបងកុំភ្លេចជួយខ្ញុំដើរលេងផងអូខេសម្រាប់តាមនឹងសិនចុះអញ្ចឹងដើរលេងមួយធួនឹងសិនទៅបើទីជិះបងទៅណេបងទៅជាមួយដែរអូខេបាយបាយបងអរគុណហានយោលបំទងាしがねぼねたかんばらむすむんがかたハローបងដាណេឥឡូវខ្ញុំចុះយន្តហោះឲ្យបងមកដល់សៀមរាបហើយហើយឥឡូវខាងឆាត់ថតធូនឹងគេមកយកខ្ញុំនៅពលានបងខ្ញុំតិចទៀតឲ្យខ្ញុំចេញទៅក្រុងសៀមរាបឲ្យប្រហែលជា30នាទីទៀតអីខ្ញុំទៅដល់ហើយបាយណាណាឥឡូវតែខ្ញុំដឹងថាឆាត់ថតធូនឹងគេមានដំណើរកំសាន្តរួមគ្នាយើងដើរលេងមួយភ្ញៀវផ្សេងផ្សេងដែរតែខ្ញុំអៀនណាបងម្នាក់ឯងនឹងបាយមកដែរមកបានខ្មែរ2នាក់មកមកជាប្រិមត្តទស្សនិកជនពិតជាពិសេសមែនតែនសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនសៀមរាបឆាត់ថតធัวចំណាយត្រឹមតែ9ដុល្លារពីពលានយន្តហោះសៀមរាបមកក្រុងសៀមរាបហើយពីក្រុងសៀមរាបទៅពលានយន្តហោះសៀមរាបវិញក៏ចំណាយត្រឹមតែ9ដុល្លារដូចគ្នាតម្លៃសមរម្យផ្ដល់នូវទំនុកចិត្តខ្ពស់និងជួយអតិថិជនដល់គោលដៅនឹងទាន់ពេលវេលាក្រៅពីសេវាកម្មដឹកជញ្ជូនភ្ញៀវខ្ញុំក៏បានទិញនៅកញ្ចប់ដំណើរកំសាន្តរួមគ្នារបស់សៀមរាប Shuttle ហើយបានដើរលេងជាមួយអ្នកទេសចរបរទេសជាច្រើនទៀតផងអញ្ចឹងសម្រាប់ដំណើរកំសាន្តរួមគ្នាមួយនេះពិតជាធ្វើឲ្យខ្ញុំទទួលបានបទពិសោធន៍ថ្មីៗនិងមានអារម្មណ៍ខុសប្លែកបន្ថែមទៀតផងដែរតែមានអីបងប្លែកមួយយ៉ាងដែរព្រោះអីមកតាមតួអញ្ចឹងយើងបានដើរលេងមួយគេភ្ញៀវគេផ្សេងផ្សេងជាក្រុមលេងចូលគ្នាអញ្ចឹងខ្ញុំអត់ដែរដើរតាមតួអញ្ចឹងសោះតែខានចង់ឲ្យថាបែងពីមុនមកនៅខ្មែរហ្នឹងព្រោះខ្ញុំខានខ្មែរយូរហើយតែបែងនៅហ្នឹងពីមុនធ្លាប់ដើរមួយតួដើរមួយអីអត់យេយេបងរដងចង់ដើរលេងអត់មានពេលច្រើនទេអញ្ចឹងបងជួលធัวបែរថាយើងទិញជាកញ្ចប់របស់សិតថនហ្នឹងដោយសារតានៅហ្នឹងគេមានតាំងពីដំណើរកំសាន្តរយៈពេលខ្លីហ្នឹងថាមកព្រឹកដូចយើងមកអញ្ចឹងហ្នឹងមកព្រឹក
មួយថ្ងៃពេញនឹងពេលខ្លះមករសៀលទេអញ្ចឹងយើងអាចទៅបានបើសិនយើងមានពេលតិចអីចឹងណាហើយវាចិនស្រាប់មកបើចង់ដើរលេងឲ្យចំណេញតើយើងធ្វើអញ្ចឹងយើងដើរលេងចូលមួយគេទៅយើងអស់ចំណាយតិចមានអីមួយយ៉ាងដែរវាផ្លែកខ្ញុំមកដើរដើរអញ្ចឹងសោះប៉ុន្តែចាំមើលស្អែកអីបើសិនជាបងរវល់ព្រោះខ្ញុំនៅសាប់ទៅតាមអាទិត្យទីរ៉េដើរលេងនៅថ្ងៃនៅបើសិនជាខ្ញុំចង់ទៅកន្លែងផ្សេងទីតាំងផ្សេងទៀតអីចាំខ្ញុំតាក់តងតួកក់មួយគេខ្លួនឯងហ្នឹងហើយហ្នឹងហើយរក្សាឯងមិនបានតាក់តងសួរគេតាមហ្នឹងទៅព្រោះតែខៅទៅពីអង្គតំបន់អង្គហ្នឹងក៏គេទៅដូចទៅដល់ប្រវត្តិហេតុទៀតចង់ទៅលេងកោះគេអីក៏បានដែរអញ្ចឹងយើងអាចទៅខេត្តផ្សេងផ្សេងទៀតណូនៅនេះដូចជាឥឡូវហ្នឹងគេមានតែនៅប្រវត្តិហេតុនៅកោះទៅកោះគេអញ្ចឹងអញ្ចឹងអ្នកសាឯងចង់ទៅកោះគេអាចទៅបានគេមានកញ្ចប់ធួននៅណាខេត្តវិញហ្នឹងគេមានដូចជាទៅប្រាសាទផ្សេងផ្សេងនៅក្នុងរមណីយដ្ឋានអង្គក៏ដូចជាទៅកំពង់ភ្លុកដែរទៅមើលថ្ងៃលិចអញ្ចឹងចង់មើលថ្ងៃលិចនៅកំពង់ភ្លុកមិនណាទៅស្អែកទេអីមិនមិនមែនខ្ញុំទៅនិយាយនឹងបានហ្មងតែនិយាយនឹងក្រៃលោបាញ់រវល់បើរវល់មិនមិនអត់អីខ្ញុំទៅខ្លួនឯងបានអូខេអូខេបងបងនិយាយនឹងមករវល់ឈឺបានមកដល់មកកំដររះសាយហ្នឹងឲ្យស្គាល់គេអញ្ចឹងទៅទៅលក្រៃទៅមួយគេបានហើយព្រោះអីគេអ្នកផ្សេងផ្សេងដូចមិញជំនឿចិត្តអីមិញហ្នឹងក៏គាត់មកហ្នឹងគាត់ទៅមកស្គាល់គ្នាគេមកដែរថាពួកគាត់មកពីទីតាំងផ្សេងផ្សេងពួកគាត់កក់ទៅជួគ្នាអញ្ចឹងទៅបានប្រដាលេងទីតាំងមួយគ្នាអញ្ចឹងតែម្យ៉ាងដែរចង់និយាយថាគាត់អាចជួយថតរូបឲ្យយើងបានស្អាតយាយៗៗអញ្ចឹងអាចដើរម្នាក់ឯងបានមួយពួកគាត់ដែរកំភៃរឿងរូបអូខេចាំស្អែកចាំមើលពីថ្ងៃទៀតបើសិនជាបាញ់ទៅនេះខ្ញុំតាក់តងហៅបាញ់មកមួយខ្ញុំទៀតអូខេអញ្ចឹងស្អែកអីទៅមួយគេហ្មងណាមកបានជួនទៅហ្នឹងហើយបងអូខេអាចទៅបានអរគុណ